ឫស្សីជុំហ្នឹងហើយតូចល្មមអាចដាក់តាំងនៅកន្លែងរោស៊ីហ្នឹងហើយតូចល្មមហ្នឹងប៉ុណ្ណេះហើយមួយនេះគឺឫស្សីភ្លោះនេះគឺឫស្សីភ្លោះមកគូហ្នឹងហើយអាចតាំងនៅលើកន្លែងរោស៊ីក៏បានដាក់នៅលើអាសនៈដើម្បីគោរពបូជាក៏បានហ្នឹងហើយឫស្សីជុំនិងឫស្សីភ្លោះនេះគឺតំណាងឲ្យស្នែរោស៊ីហ្នឹងហើយហើយទូលមមអាចស្រួលឲ្យដាក់នៅកន្លែងបានហ្នឹងហើយនេះគឺឫស្សីជុំហ្នឹងហើយតូចលមមអាចដាក់តាំងនៅកន្លែងរោស៊ីហ្នឹងហើយទូលមមហ្នឹងប៉ុណ្ណេះហើយមួយនេះគឺឫស្សីភ្លោះនេះគឺឫស្សីភ្លោះមកគូហ្នឹងហើយអាចតាំងនៅលើកន្លែងរោស៊ីក៏បានដាក់នៅលើអាសនៈដើម្បីគោរពបូជាក៏បានហ្នឹងហើយឫស្សីជុំនិងឫស្សីភ្លោះនេះគឺតំណាងឲ្យស្នែរោស៊ីហ្នឹងហើយហើយទូលមមអាចស្រួលឲ្យដាក់នៅកន្លែងបានហ្នឹងហើយនេះគឺឫស្សីជុំហ្នឹងហើយតូចល្មមអាចដាក់តាំងនៅកន្លែងរោស៊ីហ្នឹងហើយទូលល្មមហ្នឹងប៉ុណ្ណេះហើយមួយនេះគឺឫស្សីភ្លោះនេះគឺឫស្សីភ្លោះមកគូហ្នឹងហើយអាចតាំងនៅលើកន្លែងរោស៊ីក៏បានដាក់នៅលើអាសនៈដើម្បីគោរពបូជាក៏បានហ្នឹងហើយឫស្សីជុំនិងឫស្សីភ្លោះនេះគឺតំណាងឲ្យស្នែរោស៊ីហ្នឹងហើយហើយទូលមមអាចស្រួលឲ្យដាក់នៅកន្លែងបានហ្នឹងហើយ